តើលោកអ្នកធ្លាប់គិតដែរឬទេថាមនុស្សគ្រប់រូបត្រូវការអាហារដល់ផ្លូវចិត្តមនុស្សបរិភោគអាហាររាល់ថ្ងៃគឺសម្រាប់ទ្រទ្រង់ដល់ផ្លូវកាយត្រូវអាចអាស្រ័យជីវិតរបស់ចំណែកចិត្តរបស់មនុស្សគ្រប់រូបក៏ត្រូវការអាហារផងដែរទើបរួចផុតអំពីវិបត្តិផ្លូវចិត្តអាហារផ្លូវចិត្តរបស់មនុស្សគឺត្រូវចេះអប់រំចិត្តការអប់រំចិត្តទៅបានគឺយើងត្រូវការចម្រើនសមាធិតើមានមនុស្សប៉ុន្មានអ្នកដែលជួបប្រទះនូវបញ្ហាផ្លូវចិត្តឬវិបត្តិផ្លូវចិត្តសូមអនុមោទនាព្រះករុណាគុណម្ចាស់សាធុពុទ្ធបរិស័ទញាតិញោមស្រីប្រុសទាំងអស់ចូលរួមព្រះសណ្ដាប់និងស្ដាប់កម្មវិធីផ្សព្វផ្សាយព្រះធម៌អប់រំចិត្តបែបវិបស្សនាដែលផ្សាយផ្ទាល់នៅរៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យចាប់ពីម៉ោង8ដល់ម៉ោង9យប់តាមរយៈវិទ្យុអាស៊ីអាគ្នេយ៍ FM 106 MHz ត្រួតត្រងកម្មវិធីដោយពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជាកណ្ណសូមគោរពលំអរកាយក្រាបថ្វាយបង្គំចំពោះព្រះត្រៃរតន៍ទាំង3ដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លានិងសូមក្រាបថ្វាយបង្គំចំពោះបកណ្ណាគ្រប់ព្រះអង្គទាំងក្នុងនិងក្រៅប្រទេសមុនលើក៏សូមចម្រើនពរដល់សប្បុរសស្រីប្រុសទាំងអស់ដែលគណៈពេលនេះកំពុងតែតាមដានស្ដាប់នៅក្នុងកម្មវិធីអប់រំចិត្តបែបវិបស្សនាដែលផ្សាយបន្តផ្ទាល់ជារៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យលាម៉ោង8និងម៉ោង9យប់ដែលផ្សាយតាមរយៈស្ថានីយ៍វិទ្យុអាស៊ីអាគ្នេយ៍ FM 106 MHz នៅវេលារាត្រីថ្ងៃអាទិត្យនេះខ្ញុំគណៈធម្មភាពទុំវចនាដែលជាអ្នកសម្របសម្រួលកម្មវិធីរួមជាមួយគណៈព្រះអង្គលីលីមដែលជាធម្មការីព្រះអង្គក៏មានវត្តមាននៅក្នុងបន្ទប់ផ្សាយផងដែរដើម្បីចូលរួមនៅក្នុងការដោះស្រាយរាល់បញ្ហាសំណួរក្នុងការចូលរួមអំពីសំណាក់គណៈពុទ្ធបរិស័ទស្រីប្រុសទាំងអស់ដែលមាននៅសេចក្តីជ្រះថ្លាក្នុងកិច្ចបដិបត្តិនៅព្រះធម៌ពីគណៈពេលម៉ោង8និងម៉ោង9ការចូលរួមសម្រាប់ផ្សាយអាទិត្យនេះទោះបីថាត្រឹមតែ2ថ្ងៃក៏ពិតមែនប៉ុន្តែអ្វីដែលជាតម្លៃដែលយើងមិនអាចប៉ាន់ប្រមាណឬក៏កាត់ថ្លៃបាននៅធម្មទានដែលតាក់ទិននៅក្នុងកិច្ចបដិបត្តិផ្ទាល់ឬក៏ការស្វែងយល់ពីការអប់រំចិត្តបែបលក្ខណៈសមថៈឬក៏វិបស្សនាដែលជាធម៌មួយដ៏សំខាន់ឬក៏យើងហៅថាធុរៈមួយដ៏សំខាន់នៅក្នុងព្រះពុទ្ធសាសនានៃយើង
ើយផ្សារភ្ជាប់មុននឹងប្រកាសបើកសម្រាប់ទទួលប្រព័ន្ធទូរស័ព្ទកណពុទ្ធបោស័តដែលមានបំណងក្នុងការចូលរួមនៅក្នុងកម្មវិធីដោយការសន្យាពីរាត្រីថ្ងៃសៅរ៍ថាថ្ងៃអាទិត្យនេះនឹងដោះស្រាយរាល់បញ្ហាសំណួរសម្រាប់បកណ្ណាពុទ្ធបរិស័ទសរីប្រុសទាំងអស់ក៏ដូចជាម្ចាស់សំណួរដែលបានសាកសួរក៏ដូចជាអ្នកដែលកំពុងតែរង់ចាំស្ដាប់នៅបញ្ហាសំណួរសម្រាប់កម្មវិធីផ្ដល់ជូននៅក្នុងរាត្រីថ្ងៃសៅរ៍និងថ្ងៃអាទិត្យដូច្នេះសំណួរឃើញថាដូចជានៅសល់ច្រើនដែរដូចជា 3-4 សំណួរដែរកាលណាព្រះអង្គនិលៀមណាពីល្ងាចមិញសំណួរ2ទៀតមកសំណួរណាតែក្នុងបញ្ហាសំណួរបាសកទុតហៃបាសកទុតហៃពីល្ងាចមិញដូចជាគាត់សួរពីសំណួរហើយក៏ចូលរួមមកសំណួរល្ងាចមិញដូចជាផ្លេចមកសោះគាត់ណារឿងវិន័យរបស់ព្រះសង្ឃហើយកណាណាទទួលបានឥឡូវនិយាយពីរឿងវិន័យសង្ឃតិចសិនចុះព្រោះរឿងហ្នឹងក៏វាជារឿងមួយសំខាន់ដែរតែកតិននៅក្នុងវិន័យដែលការលើកឡើងរបស់បាសកទុតហៃពីខាងតកែវស្រុកព្រៃកបាពីរឿងការដែលព្រះភិក្ខុសង្ឃធ្វើស្មៅវត្តសម្អាតទីវត្តអារាមមានមតិមួយចំនួនលើកឡើងថាមានការខុសវិន័យធ្វើស្មៅត្រូវតោហើយមតិមួយចំនួនទៀតថាធ្វើមិនត្រូវតោអញ្ចឹងទៅព្រោះថាសម្អាតវត្តឲ្យស្អាតមិនឲ្យឧបទ្រពបន្ទុកឲ្យដោះស្មៅពេញតវត្តពេញគាត់ហ្នឹងក៏ត្រូវតោះដែរអញ្ចឹងធ្វើល្អជាងមិនធ្វើរឿងធ្វើឬមិនធ្វើហ្នឹងវាសំខាន់ទៅលើភាពជាក់ស្ដែងនិងកិច្ចដែលយើងត្រូវគិតត្រូវពិចារណាឬក៏យើងហៅថាលទ្ធផលអ្វីដែលជាចំណុចវិជ្ជមានហើយយើងទទួលយកទៅហើយអ្វីដែលជាចំណុចអវិជ្ជមានគឺយើងក៏បីលះបង់អញ្ចឹងហើយបានប្រពុតព្រះអង្គលោកឲ្យយើងគោរពប្រតិបត្តិតាមធម៌តាមវិន័យឲ្យប្រកបដោយប្រាជ្ញាមិនមែនឲ្យជឿដោយស្លាប់ចិត្តស្លាប់គំនិតទេអញ្ចឹងបានន័យថាសទ្ធាមិនមែនសទ្ធាស្លាប់អ្នកយ៉ាតែជឿស្លាប់ជឿមិនមាននៅសតិបញ្ញាស្មារតីណាអ្នកខ្លះគឺការជឿហ្នឹងគឺមិនមានប្រាជ្ញាធ្វើឲ្យការប្រព្រឹត្តប្រតិបត្តិហ្នឹងវាអាចទៅជាការយឺតយូរឬក៏មានការឆ្កំឆ្កងក៏សង្ឃរដ្ឋាភិបាលអញ្ចឹងឲ្យបានទាបរិណពានព្រះអង្គលោកបានផ្ដែផ្ដាំអនន្តខធរវិន័យណាដែលភិក្ខុទាំងអស់គ្នាមើលថាវាដូចជាហួសហេតុតឹងរឹងអ្នកទាំងអស់គ្នាក៏បីពិចារណាអាចសម្រួលតាមកិច្ចការគួរដែលនាំមកនៅជាប្រយោជន៍អ្វីដែលជាប្រយោជន៍ជាសេចក្តីចម្រើននាំមកនៅគុណធម៌និងសេចក្តីល្អអ្នកទាំងអស់គ្នាក៏បី
នាំគ្នាប្រព្រឹត្តនាំគ្នាធ្វើទៅប៉ុន្តែសម័យនឹងទៅអានន្តកាលពីប្រពុតព្រះអង្គផ្ដែផ្ដាំមិនសូវបានយកចិត្តទុកដាក់ទេឥឡូវតែទួញសោកយំខ្សឹបខ្សួលប្រពុតផ្ដែផ្ដាំអីអានន្តមិនសូវបានចាំប្រមាណទេពេលនោះព្រោះអានន្តលោកនៅជាបឋជនបាត់តែចេះធម៌ច្រើនប៉ុន្តែអានន្តនៅជាបឋជនចេះតែបរិយត្តិធម៌ប៉ុន្តែមិនទាន់បានបដិបត្តិឲ្យសម្រេចនៅមគ្គនិងផលនៅឡើយទេអញ្ចឹងហើយគ្រាន់តែឮប្រពុតព្រះអង្គដាក់បញ្ជូននៅនឹងការចូលនិព្វានហើយនឹងទៀបរិនិព្វានហ្នឹង3ខែហ្នឹងបើនិយាយទៅ3ខែដែលព្រះអង្គដាក់នៅជនមាយុសង្ខាអានន្តយំរាល់ថ្ងៃ3ខែណាហើយដល់អញ្ចឹងទៅគ្មានបានខ្វល់ខ្វាយពីអ្វីទាំងអស់គិតតែពីយំសោកហើយការយំសោករបស់ព្រះអានន្តហ្នឹងវាដោយហេតុពីរប្រការដែលយំស្ដាយព្រះហ្នឹងលើរឿងហ្នឹងតិចហើយជាដើមហេតុទី1ដែលយំមិនចេះឈប់ហ្នឹងគឺដោយសារខ្លួនឯងមានវបដិសារីជាមួយព្រះសម្មាសម្ពុទ្ធប្រការណាពុទ្ធបរិស័ទដឹងថាហេតុអីបានព្រះអានន្តមានវបដិសារីចំពោះខ្លួនឯងទេយថាការសោកស្ដាយព្រោះអីព្រោះនៅពេលដែលព្រះអង្គមុននឹងដាក់ជន្មមាយុសង្ខារផ្ដាច់ញាជាមួយនឹងមារដែលចូលទៅរតនីព្រះអង្គឲ្យចូលនិព្វានហ៎ព្រះអង្គបានបំពេញកិច្ចជាបពហេតុដើម្បីឲ្យអានន្តនឹងអរតនីព្រះអង្គឲ្យបដិបត្តិនឹងធ្វើការញាំងនៅអធិបតេធដើម្បីឲ្យព្រះអង្គតាំងនៅបជនបន្តទៅទៀតអស់វរៈ3ដងអានន្តអាចបានខ្វល់ខ្វាយចំពោះហេតុដែលព្រះអង្គលើកឡើងឲ្យអានន្តនឹងអរតនីព្រះអង្គដើម្បីឲ្យព្រះអង្គបានគង់ធរនៅមានដល់ទៀតដល់តែព្រះអង្គធ្វើហេតុ3ដងសម្ដែងអំពីអតិបាតិធម៌ថាបុគ្គលឯណាចម្រើននៅអតិបាតិធម៌ធ្វើឲ្យច្រើនឡើងធ្វើឲ្យកើតឡើងពេញបរិបោហើយអាចញ៉ាំងនៅអាយុនឹងឲ្យតាំងនៅអស់កាលដ៏យូរបានសម្ដែងហើយសម្ដែងទៀតអំពីអតិបាតិធម៌ទាំង4នេះមានឆន្ទៈចិត្តវិរិយៈនិងវិមង្សានេះដែលញ៉ាំងឲ្យពេញបរិបោហើយញ៉ាំងនៅជន្មាយុឲ្យតាំងនៅអស់កាលដ៏យូរអង្វែង3ដងអានន្តអត់មានខ្វល់ខ្វាយបានព្រះអង្គដេញអានន្តថយចេញពីតថាគតទៅណាព្រះអង្គដេញអានន្តថយចេញទៅមារាទិរេកក៏ចូលមកដល់អរតនីព្រះអង្គថាព្រះអង្គឥឡូវសំគួរដល់វេលាកាលដែលព្រះអង្គត្រូវយាងទៅកាន់ព្រះនិព្វានហើយព្រោះបរិស័ទសាវករបស់ព្រះអង្គបានយល់ដឹងធម៌វិន័យច្រើនហើយព្រះអង្គក៏ហត់អនុយច្រានហើយព្រះអង្គចូលនិព្វានទៅព្រះសម្មាសម្ពុទ្ធក៏ថាមនាលមេរិទិរេកចាប់ពីថ្ងៃនេះពេលនេះទៅអ្នកមិនបាច់ខ្វល់ខ្វាយពិបាកចិត្តជាមួយតថាគតទេពីពេលនេះទៅ3ខែទៀតតថាគតនឹងបរិនិព្វានហើយគ្រាន់តែប្រពុតថាប៉ុណ្ណឹងមានពុទ្ធដីកាប៉ុណ្ណឹងផែនដីកំរើកញាប់ញ័រមកដល់តែផែនដីកំរើកញាប់ញ័រអនន្តភ្ញាក់ព្រើតចូលទៅថ្វាយបង្គំព្រះថាព្រះអង្គមានហេតុដូចម្ដេចបានផែនដីកម្រើកញាប់ញ័រយ៉ាងហ្នឹងបានប្រពុតព្រះអង្គមានធរណដេកាថានេះអានន្ត3ខែទៀតតថាគតនឹងបរិនិព្វានហើយតថាគតបានដាក់នៅជន្មាយុសង្ខារហើយទើបផែនដីកម្រើកញាប់ញ័របានអានន្តចាប់ផ្ដើមមករតនីព្រះអង្គសូមព្រះអង្គកុំយាងទៅនិព្វានអីព្រះអង្គយាងទៅនិព្វានតើបានអ្នកណាត្រង់ត្រង់សាសនាទៀតព្រះអង្គយាងទៅនិព្វានបាត់តើទូព្រះបង្គំយើងខ្ញុំទាំងអស់គ្នា
គិតយ៉ាងម៉េចទៅរៀបរាប់បែបយ៉ាងបានប្រពុតព្រះអង្គលោកថានេះអនន្តតថាគតបានធ្វើហេតុធ្វើកិច្ច3ដងដល់អនន្តហើយប៉ុន្តែអនន្តមិនបានអរតនីដល់តថាគតទេដល់តថាគតដាក់នៅអាយុសង្ខារហើយទើបអនន្តមកអរតនីតថាគតតើបានប្រយោជន៍អ្វីទៅពេលហ្នឹងអនន្តដូចជាធ្លាក់ថ្លើមធ្លាក់ប្រមាត់ដូចគេពុះទ្រូងយកនៅថ្លើមសួតប្រមាត់ចេញពីក្នុងខ្លួនមកចាប់វុបដិសារីហ្មងទឹកភ្នែកហូរចេញមកណាទឹកភ្នែកហូរចេញមកដល់ពេលហ្នឹងគាត់តែនឹកឃើញយើងគាត់តែនឹកឃើញពេលហ្នឹងយើងក៏យើងរន្ធត់ចំពោះព្រះអនន្តដែរព្រោះអីការបាត់បង់នៃព្រះសម្មាសម្ពុទ្ធមិនមែនបាត់បង់ធម្មតាទេគឺបាត់បង់កំពូលនៃអ្នកប្រាជ្ញជាគ្រូលើទេវតានិងមនុស្សទាំងឡាយអ្នកអនន្តពេលហ្នឹងស្លុតមកយំសោក3ខែនឹងយំសោកទី1ហ្នឹងគឺវបដិសារីរបស់ខ្លួនឯងដែលមិនបានអរតនីព្រះអង្គឲ្យតាំងនៅអាហ្នឹងទី1ទី2សោកស្ដាយខ្លួនឯងមិនទាន់បានសម្រេចធម៌អីសោះព្រះអង្គលោកប្រណិពានទៅតែអាត្មាអញបានអីជាទីពឹងនេះកើតចិត្តសង្វេគខ្លួនឯងតក់ស្ដុតហើយណាមួយដោយមโนសញ្ចេតនាបំរើព្រះរាល់ព្រឹករាល់ល្ងាចដល់ទៅលើព្រះអង្គយាងចូលប្រណិពានទៅគេហៅថាចិត្តជាបឋជនទទួលយកនៅការបែកអត់បានដល់អញ្ចឹងយំសោកស្ទឹកស្ទួតនេះហើយជាហេតុដែលព្រះអានន្តយំណាដែលយំអស់3ខែណោះក្រោយពីប្រពុតព្រះនិព្វានហើយយំ3ខែ3ខែទៀតបើគិតទៅព្រះអង្គដាក់បជននិមយុយំព្រះនិព្វាន3ខែកន្លងទៅ3ខែអានន្តយំទៀតអត់មានធ្វើអីគិតទៅពីសម្រក់ទឹកភ្នែកតែម្យ៉ាងអញ្ចឹងបានត្រង់ចំណុចទាំងអស់នេះប្រកាសណាសាធុជនសប្បុរសពុទ្ធបរិស័ទស្រីប្រុសទាំងអស់គប្បីពិចារណាធ្វើអ្វីកំក៏ដោយកុំឲ្យមានវបដិសារីជាការស្ដាយក្រោយណែអញ្ចឹងបានប្រពុតលោកផ្ដែផ្ដាំឲ្យរស់នៅកំប្រមាទអ្វីមានមិនទៀងទេអ្វីដែលយើងមិនទាន់បំពេញមិនទាន់ធ្វើគឺយើងធ្វើទៅវាមិនខុសពីដូចកូនចៅខ្លះទេម៉ែឪនៅរស់អត់ខ្វល់ខ្វាយអត់មានបំរើដល់តែម៉ែឪស្លាប់ទៅតាំងឯងមកយំសោកខ្សឹបខ្សួលស្ដាយសំណោះអីចឹងទៅឬក៏សិស្សខ្លះចឹងទៅរៀនជាមួយគ្រូហ្នឹងมันមានការយកចិត្តទុកដាក់มันមានការបំរើគ្រូដល់តែគ្រូសកុតឬក៏ស្លាប់ទៅតាំងស្ដាយខ្ញុំស្ដាយណាយំសោកបើនឹកគ្រូនៅល្អណាវាចេះមួយវាចេះពីរប៉ុន្តែគ្រូនៅអត់ខ្ចីរវល់អត់ស្ដាប់គ្រូណាអត់ស្ដាប់ការបង្រៀនរបស់គ្រូដល់តែគ្រូឃ្លាតទៅតាំងធ្វើឯងមកស្ដាយដែលអនន្តចឹងស្ដាយព្រះដូចគ្នាចឹងអានេះហើយជាអ្វីដែលយើងគប្បីពិចារណាទាំងអស់គ្នាចឹងអ្វីដែលយើងគប្បីធ្វើគប្បីបំពេញយើងធ្វើឲ្យហើយទៅកុំឲ្យមាននៅវបដិសារីអញ្ចឹងវិលមកវិញពីបញ្ហារឿងវិន័យនឹងវិញបើគិតតាមព្រះវិន័យក្នុងភូតគាមសិក្ខាបទនៅក្នុងបណ្ដាសិក្ខាបទហ្នឹងបើកាលណាពិខុញ៉ាងភូតគាមឲ្យឃ្លាតចាកទីនេះបានន័យថាជោកស្មៅឬក៏កាប់ដើមឈើឬក៏អីហ្នឹងគឺរមែងប្រព្រឹត្តទៅជាអបັດបាចតិយៈអាហ្នឹងបើយើងនិយាយអំពីព្រះវិន័យអោបើសិនជាភិក្ខុសង្ឃខ្វះនៅអនាម័យយ៉ាងខ្វះនៅអនាម័យបណ្ដោយនៅស្មៅឬក៏ប្រៃឧបទ្រពពេញកត់ពេញសាលាពិហារដោយមិនសម្អាតត្រាបាត់បាចតិយៈដូចគ្នាដែរអញ្ចឹងស្មើគ្នាអញ្ចឹងយើងលៃមើលអញ្ចឹងទាំងពីរហ្នឹងយើងត្រូវគិតតាមសម័យកាលវិញនិយាយឲ្យឆាប់ចប់គិតតាមសម័យកាលហ្មងពីសម័យព្រះ
បរិស័ទគេអត់ឲ្យប្រសង់ខ្វល់អីទាំងអស់ទាំងបច្ច័យ4ទាំងការទំនប់បំរុងដែលជាវិជ្ជាវចៈវត្តនេះអត់ឲ្យប្រសង់ខ្វល់ទាំងអស់ឲ្យតែលោកសិក្សាបដិបត្តិរៀនសូត្រធម៌វិន័យតែប៉ុណ្្នឹងណាដល់អញ្ចឹងទៅប្រសង់អត់ខ្វល់ទេរឿងស្មៅរឿងអីកិច្ចការវត្តគឺអញ្ចឹងហើយបានគេឲ្យមានវិជ្ជាវចៈវត្តមានគណៈកម្មការវត្តមានអាចារ្យវត្តអ្នកទាំងអស់ហ្នឹងហើយដែលសម្រួលកិច្ចការណាដែលប៉ះពាល់ដល់ធម៌វិន័យប្រសង់គណៈកម្មការហ្នឹងគឺជាអ្នកធ្វើប៉ុន្តែយើងសពថ្ងៃនេះវាមិនមែនដូចអញ្ចឹងឯណាខ្លះមួយខែទុំឆ្នាំដែរតើអឺតវត្តម្ដងផងពេលខ្លះលោកអាចារ្យខ្លះគណៈកម្មការខ្លះពេលខ្លះលោកហៅមកឲ្យជួយធ្វើស្មៅហីមិនខ្ចីមកទៅទៀតផងអញ្ចឹងមានតែណាមានតែលោកអ្នកធ្វើដល់តែបើសិនជាលោកមិនធ្វើថាលោកនឹងខ្ជិលលោកនឹងក្កិចបដោយវត្តឲ្យដោះស្មៅបដោយវត្តឲ្យសៅមកជាចុះទេដៀលសង់ថែមទៅទៀតក៏សង់តែមានអញ្ចឹងហើយបានខ្ញុំកណាត្មានិយាយថាអវ័យដែលជាប្រយោជន៍អវ័យនាំមកនៅសេចក្តីចម្រើនយើងធ្វើទៅអត់អីទេអញ្ចឹងបានថាខវិន័យខ្លះវាពិតជាខុសប៉ុន្តែយើងមើលជាប្រយោជន៍មកវិញយើងមើលជាប្រយោជន៍ដែលនាំមកនៅកុសលធម៌ដែលញ៉ាំងនៅសេចក្តីជ្រះថ្លាអញ្ចឹងហើយបានហេតុភេទទាំងអស់ហ្នឹងហើយបានពេលខ្លះប្រសង់លោកมันមានបរិស័ទមកជួយมันមានបរិស័ទមានសទ្ធាអញ្ចឹងហើយបានប្រសង់ព្រះអង្គលោកធ្វើខ្លួនលោកទៅដោយឧបាសកទួតឲ្យលើកឡើងអញ្ចឹងថានៅវត្តឧបាសកมันមានធ្វើធម្មសាកឆាយទេថ្ងៃសិលថ្ងៃក៏អត់មានទេប៉ុន្តែបានប្រគ្រូចារតិកាពេលឲ្យសិលហើយឲ្យអាវាតខ្លះខ្លះហើយមានអ្នកទេសដៀលថាឲ្យអាវាតនឹងជាចុះប្រមាថមើងងាយក្នុងការឲ្យអាវាតទៀតមិនមែនតែកន្លែងឧបាសកទួតឲ្យនឹងទេសូម្បីតែមណ្ឌលវិបស្សនាទរៈព្រំដែនក្អមសំណងក៏មិនខុសគ្នាដែរពីដើមឡើយទើបឥឡូវទេគឺអត់អីពីការកើតឡើងថ្មីថ្មី4 5ឆ្នាំដំបូងគឺរងការតេះដៀលថាយើងបំបែកជាបកជាពួកជាក្រុមខុសគេខុសឯងហើយរាល់ថ្ងៃសិលសាកឆាធោះបើកធោះសន្តានីធោះគេថាយើងឈួតតែយើងមានពេលខ្លះទៀតមានអ្នកខ្លះធ្វើជាពីមបាញ់មេក្រូបាញ់កត់បាញ់សាលាថែមទៅទៀតណាខ្លះចោលដុំដីខ្លះចោលដោយដំបងខ្លះស្រែកជេរប្រមាថថែមទៅទៀតមិនមែនធម្មតាទេអាបាសក់មិនមែនថាទៅអាបាសក់តែប៉ុណ្្នឹងឯងកន្លែងមណ្ឌលអាត្មាខាងក្អមសណនោះតម្រាំតែបានរឹងមាំហើយនឹងរងាប់អធិការហ្នឹងគឺបើគិតពីឥឡូវជាង10ឆ្នាំហើយដែលតម្រាំរងាប់ប្រហែលជា3 4ឆ្នាំចុងក្រោយនេះគឺស្ងប់ទាំងអស់ឥឡូវនេះណាសេចក្តីល្អឲ្យតែយើងធ្វើពិតធ្វើប្រកបដូចប្រពុតចឹងណាឲ្យតែបានបំពេញនៅសេចក្តីល្អពិតប្រកបគឺបារមីធម៌នឹងហើយគឺកំចាត់បងនៅពលមារបើយើងប្រព្រឹត្តមិនពិតមិនប្រកបទេយើងមិនអាចកំចាត់បងនៅអកុសលទាំងឡាយហើយមិនអាចញ៉ាំងនៅសេចក្តីជ្រះថ្លារបស់ជនដទៃឲ្យជ្រះថ្លាបានទេបុគ្គលដែលគេមិនជ្រះថ្លាគេរឹតតែមិនជ្រះថ្លាបុគ្គលដែលគេជ្រះថ្លាគេនឹងអាចអស់សទ្ធាទៅវិញដោយសារថាយើងមិនមានអ្វីដែលជាទីជ្រះថ្លាដល់គេដូច្នេះហើយដូចខ្ញុំកណាត្មាបានធ្លាប់និយាយរឿយៗថាសម័យយើងឥឡូវនេះវាទៅជាអ្នកខំប្រឹងធ្វើសេចក្តីល្អពេលខ្លះវាទៅជាជនរងគ្រោះដោយសារអីមនុស្សសពថ្ងៃបាបច្រើនកិលេសច្រើនអ្នកធ្វើសេចក្តីល្អវាតិចតួចហើយជាពិសេសហ្នឹងអ្នកធ្វើសេចក្តីល្អហ្នឹងអ្នកធ្វើសេចក្តីល្អដែលពិតប្រាកដហ្នឹងក៏វាមិនសូវមានប្រមាណដែរគឺវាតិចតួចថែមទៅទៀតអ្នកសិលមិនច្បាស់ជាសិលសំតាសិលប៉ុន្តែមិនស្គាល់សិលមិនដឹងថាសិលខ្លួនឯងបែបណាណាអ្នកធ្វើសមាធិពេលខ្លះក៏មិនដឹងថាសមាធិប
្រតិបត្តិយ៉ាងណាអ្នករៀនធម៌ពេលខ្លះរៀនតែធម៌ថាធម៌និយាយប៉ុន្តែធម៌ធ្វើអត់អញ្ចឹងបានថាសប្តាហ៍ថ្ងៃសបោតអ្នកថាប៉ុន្តែអ្នកធ្វើវាអត់សូវមានអាត្រង់ហ្នឹងហើយបានវាជាបញ្ហាដែលមិនអាចនាំមកនៅសេចក្តីចម្រើននិងបណ្ដោះបណ្ដាលធម៌វិន័យបានអ្នកត្រង់ហ្នឹងអញ្ចឹងហើយបានថាពេលខ្លះយើងដូចកន្លែងខ្លះជាកិច្ចទូដងអញ្ចឹងកិច្ចទូដងមានតាំងពីសម័យព្រះកន្លែងខ្លះគេមិនដែលឃើញទូដងដល់តែយើងទៅធ្វើកិច្ចទូដងគេថាយើងពួកឈួតពួកបែកឆ្វេងពួកទូដងលប់ឡែពួកទូដងឈួតចេះអញ្ចឹងតើតេះដៀលទៅទៀតហើយតាមពិតធម៌វិន័យយើងបដិបត្តិតាមធម៌ព្រះសោះអានេះហើយគឺវិជាបញ្ហារបស់ពុទ្ធបរិស័ទដែលកាន់ព្រះពុទ្ធសាសនាប៉ុន្តែមិនបានដឹងមិនបានយល់ពុទ្ធសាសនាខ្លួនឯងអាហ្នឹងគេហៅថាគោរពជាប្រយោលគ្រាន់តែពុទ្ធសាសនាត្រឹមតែបញ្ញត្តិប៉ុន្តែមិនបានប្រតិបត្តិខ្លួនឲ្យត្រង់ត្រូវតាមអ្វីដែលជាពុទ្ធអាវាទេអញ្ចឹងហើយបានវាមិននាំមកនៅសេចក្តីសុខសេចក្តីចម្រើនហើយមិនអាចញ៉ាំងនៅធម៌វិន័យនឹងឲ្យរីកចម្រើនបាននេះហើយជាការកង្វះខាតអញ្ចឹងហើយបានធរៈទាំងពីរក្នុងពុទ្ធសាសនាមិនអាចអត់មួយណាបានទេគន្ធធរៈនិងវិបស្សនាធរៈបើយើងតោងយកតែគន្ធធរៈយើងមិនបានធ្វើកិច្ចបដិបត្តិត្រត្រង់នៅវិស័យវិបស្សនាធរៈដោយការចម្រើនសមាធិវិបស្សនាបន្ថែមទេយើងមិនអាចញ៉ាំងកិច្ចធរៈក្នុងពុទ្ធសាសនាឲ្យបរិបូរបានទេនឹងជំរាបជូនសង្កេតសេចក្តីខ្លះនឹងបន្ថែមពីបញ្ហាជំនាញខ្លះខ្លះរឿងបញ្ហាអ្នកគ្រប់ប្រតិបត្តិធម៌វិន័យសប្តាហ៍ថ្ងៃពេលខ្លះមិននិយាយថាម៉េចទេយាយតាខ្លះកាន់សិល5មិនដឹងសិលខ្លួនឯង5ស្អីខ្លះផងហើយពេលខ្លះទៅសិល5មិនដឹងថាមានកម្មបត10កម្មបត20កម្មបត40កម្មបត80មិនដឹងថាការប្រព្រឹត្តនៅក្នុងសមាជីវៈបែបណាបែបណាត្រូវវាចាក់នៅមង្គលភ្ញាក់ផ្អើលបែបណាបែបណាអត់ទៅដឹងទេដឹងតែថ្ងៃសិលទៅវត្តចឹងទៅម្សាក់ម្សាក់មកវិញបាត់អស់ទៅនិយាយដើមគ្នាទៅហុយទៅណាពេលខ្លះទៅទៀតទៅឮតែឆ្លោះគ្នាមិនឈប់អញ្ចឹងបានថាពាក្យថាសិលគឺជាគុណធម៌និយាយសរុបមកខ្លីថាគឺជាអង្គនៃធម៌សម្រាប់គ្រាកទុកនៅសេចក្តីល្អសម្រាប់បណ្ដោះនៅគុណធម៌ណាចុះយើងពោលមួយទៀតថាសិលគឺជាក្បាលសិលគឺត្រជាក់ផ្សេងខ្សានចុះហេតុអីបានអ្នកធ្វើធម៌ហេតុអីបានអ្នកទៅវត្តសំសិលអ្នករៀនធម៌ហេតុអីបានវាមិនត្រជាក់វាមិនផ្សេងខ្សានឮតែឆ្លោះគ្នាមិនឈប់ឮតែនិយាយដើមគ្នាមិនឈប់ឮតែបូនចុះបូនឡើងមិនឈប់អានេះអញ្ចឹងអានោះអញ្ចឹងលោកនេះអញ្ចឹងលោកនោះអញ្ចឹងអាហ្នឹងអញ្ចឹងយូយូវាទៅរឿងលោកនេះអញ្ចឹងលោកនោះអញ្ចឹងតានេះអញ្ចឹងតានោះអញ្ចឹងយាយនេះអញ្ចឹងយាយនោះអញ្ចឹងអានេះអញ្ចឹងអានោះអញ្ចឹងពួកនេះអញ្ចឹងពួកនោះអញ្ចឹងឲ្យចុះពួកឯងហ្នឹងវាធ័យណាទៅជាការបង្កើតតាអធិការការឆ្លោះគ្នាឲ្យកើតឡើងហើយសួរថាសិលទៅត្រង់ណាអញ្ចឹងសរុបមកវិបត្តិឬក៏វិវាទឬក៏អធិការដែលកើតឡើងគ្មានអីជាហេតុទេគឺមានការទ្រុះសិលជាហេតុហ្នឹងហ្មងរឿងតែអត់សិលវត្តណាក៏ដោយទីអារាមណាក៏ដោយមិនថាភូមិស្រុករហូតទៅដល់ទីវត្តទីអារាមណាក៏ដោយបើគ្មានការគោរពប្រតិបត្តិធម៌វិន័យទេគឺមិនសុខមិនចម្រើនទេបញ្ហាមិនចេះចប់បញ្ហាកើតពីលោកបញ្ហាកើតពីយាយបញ្ហាកើតពីតាបញ្ហាកើតពីអាចារ្យគណៈកម្មការបញ្ហាកើតពីពុទ្ធបរិស័ទនេះសត្វតពោពេញទៅដោយបញ្ហាសរុបមកថាគឺរឿងអត់សល់ឡើងតែម្ដងណា
មិនបានគោរពនៅកាយកម្មវិជ័យកម្មមនោកម្មឲ្យត្រង់ត្រូវតាមសិលសិក្ខាបទរបស់ខ្លួនត្រង់ហ្នឹងហើយគេថាសិលតែថាបណ្ណសិលរសាឲ្យមានវាអត់អញ្ចឹងហើយបានបង្កបញ្ហាហើយសួរថាញុះញង់គ្នាចាក់ដោតគ្នានិយាយដើមគ្នាសួរថាមានសិលអត់សោះរឿងអត់សិលតាហើយអត់ដឹងខ្លួនទៀតអួតតែខ្លួនឯងប្រកែប៉ុន្តែសិតរឿងអត់សិលទាំងអស់នេះរឿងត្រូវយល់ពីបញ្ហាហ្នឹងអញ្ចឹងសរុបមកនៅក្នុងកិច្ចបដិបត្តិនឹងវិញចំពោះរឿងវិន័យហ្នឹងអញ្ចឹងបានថាត្រូវរៀនត្រូវយល់ដឹងទៅហើយយើងកន្លែងណាដែលយើងអនុលោមដូចជាសម័យសពថ្ងៃយើងប្រសងសិក្សារៀនសូត្រសម័យពីដើមមានអ្នកផ្គត់ផ្គង់អត់ឲ្យប្រសងខ្វះខាតអូដូចជារឿងការប្រសងកាន់បច្ច័យបើយើងនិយាយពីវិន័យគឺអត់បានប៉ុន្តែឥឡូវយើងសួរថាប្រសងនិមន្តទៅណាមកណាមិនថាធ្វើដំណើរតាមម៉ូតូតាមរថយន្តទេគឺបើមិនមានលុយឲ្យគេគេមកឲ្យជីវាមានតែអ្នកទាំងអស់ហ្នឹងឥឡូវហ្នឹងវាពេញនិយមរឿងនាំគ្នាកោលោកថែមទៅទៀតណាពួកអាងតាលោកអ្នកមិនរញ៉េរញ៉ៃអ្នកមិនសូវតថ្លៃថាប្រមាណប៉ុណ្ណឹងរញ៉េរញ៉ៃច្រើនខ្លាចខ្មាស់គេអញ្ចឹងអាងតាលោកស្រួលកោយកតែមកណាជិះម៉ូតូដប់គេ10000ទីលោក15000ទៅណាអោចូលហាងកាទៀវទីឃើញលោកអូនេះគុណមុនមកកណាជ្រះថ្លាប្រគិនកាទៀវប្រគិនយ៉ាងខានគ្មានទេគិតលុយពេញដូចតែគ្នាណាណាលោកចូលឆាន់មិនមែនជ្រះថ្លាពេលខ្លះនោះហាងខ្លះកន្លែងខ្លះហ្នឹងសឹងថាមិនចង់មើលមុខលោកទៅទៀតក៏សឹងតែមានផងណាមិនមែនធម្មតាទេអញ្ចឹងហើយយើងត្រូវយល់ពីបញ្ហាពេលខ្លះកុំគិតតែពីឃើញចំណុចអវិជ្ជមានរបស់លោកយើងមើលអំពីសទ្ធានឹងការប្រព្រឹត្តរបស់ពុទ្ធបរិស័ទខ្លះដែលយើងតើយើងបានបំពេញកាតព្វកិច្ចជាពុទ្ធបរិស័ទហើយនៅនឹងអត់ហើយអ្នកខ្លះអត់ទេអង្គុយមើលតាទោសលោកឃើញតាទោសលោកនឹងគ្មានឃើញសេចក្តីល្អរបស់លោកខំលះបង់ពីតកូលពីក្រមគ្រួសារមកនៅទីវត្តសិក្សាធម៌វិន័យទោះបីវាមិនត្រង់ត្រូវ 100% ក៏លោកកាត់បង់អ្វីអ្វីគ្រប់បែបយ៉ាងច្រើនអញ្ចឹងអ្វីដែលការខុសឆ្គងខ្លះខ្លះពេលខ្លះកើតពីអវិជ្ជាពេលខ្លះវាកើតពីការមិនទាន់សិក្សាយល់ដឹងឲ្យត្រង់ត្រូវអញ្ចឹងយើងត្រូវទាញហេតុផលឲ្យច្រើនយកមកគិតកុំចេះតែគិតអ្វីតាមទំនឹងចិត្តរបស់យើងអានឹងអត់កើតទេនេះជាអ្វីដែលលើកឡើងបន្ថែមទៅលើបញ្ហាហ្នឹងអញ្ចឹងនិយាយមកថាបើសិនជាពេលខ្លះវាជួបការលំបាកប្រសងនិមន្តជួយធ្វើទៅអត់អីទេណាយើងស្រួលតាមហ្នឹងទៅដែលអាត្មានិយាយអញ្ចឹងអនុលោមតាមប្រយោជន៍ដែលធ្វើទៅតើមានប្រយោជន៍ឬមិនមានប្រយោជន៍នាំមកនៅគុណអ្នកប្រយោជន៍សម្រាប់ទីវត្តទីអារាមឬក៏ជាប្រយោជន៍នេះកន្លែងផ្លាស់ដល់តែវិន័យខ្លាំងពេកទៅអាត្មាខ្ញុំកណាធ្លាប់ឃើញគាត់សាលាពហិឲ្យសត្វតាដីយាយពហិស្មៅដុសពេញតែពហិឧបទ្រពអត់មានការសម្អាតគួរជាទីជ្រះថ្លាឃើញវាទៅជាបញ្ហាអូអាប់មិនសមស្របទៅវិញអញ្ចឹងយើងមើលតាមកាលតាមវេលានឹងទៅនឹងការចូលរួមប៉ុណ្ណេះចុះហើយវិលទៅរឿងបញ្ហារឿងការចម្រើនធម៌ជាទូទៅក្នុងលក្ខណៈនៃការចម្រើនធម៌បើការណាចេញទឹកមាត់មិនត្រូវលេបទេបើការណាលេបចង្វាក់នៃដង្ហើមចេញចូលគឺត្រូវដាច់ការណាបើចង្វាក់ចេញចូលវាត្រូវដាច់ខ្យល់នឹងវាត្រូវប្រព្រឹត្តធ្លាក់ទៅធម្មតាអញ្ចឹងត្រូវចម្រើនសាដើមទៀតហើយណាមួយការណាដែលយើងតោងយកអារម្មណ៍នៃការលេបទឹកមាត់វាដាច់នៅសតិស្មារតីដែលតោងចំពោះខ្យល់អញ្ចឹងយើងមិនត្រូវលេបទឹកមាត់ទេអញ្ចឹងទឹកមាត់ឲ្យនៅធម្មតាហៀចេញក៏ហៀដែរណាប៉ុន្តែជាទូទៅយើងបិទមាត់ធម្មតាវាអត់ហៀចេញទេវានឹងហូរចូលតាមយ៉ងកកនទៅក្នុងបាត់វិញអស់ហើយណាมันបាច់លេបมันបាច់ខ្យាក់ទេឬក៏ຕົកនៅមាត់នឹងទៅចាំពេលដែលយើងដាក់ចុះពីកិច្ចចម្រើនមកចាំយើង
នាំគ្នាខ្យាក់ចេញទៅអត់ទាស់កោអីទេបើមិនសុកចិត្តខ្យាក់ចេញទេលេបចូលវិញទៅពេលដាក់វិធរនោះខ្ញុំថាអីដែរណាប៉ុន្តែក្នុងពេលអង្គុយធរគឺហាមមិនអោយលេបទឹកមាត់ទេណាអានឹងចឹងណានឹងសំណួរនឹងឆ្លើយប៉ុណ្ណឹងចុះហើយនៅសំណួរច្រើនទៀតសង្ស័យបានទទួលពុតបោសាទផងទេមិនដឹងឥឡូវម៉ោងអសាលតែ11នាទីទៀតអើ20នាទីទៀតយើងដល់មកណាលឿនហើយរឿងបញ្ហាសំណួរបាសិកាខាងភ្នំពេញវិញម្ដងការចម្រើនរបស់បាសិកាអត់ខុសអីទេត្រូវហើយព្រោះអីលំដាប់នៃក្រុមខ្យល់ទី4គឺខ្យល់បះសំប្រយ៉ាងកាយសង្ខារังអសសេសាមិទ្ធិសកតិអញ្ចឹងលំដាប់នៃការរងាប់នៅកាយសង្ខារពាក្យថារងាប់ក្នុងកាយសង្ខារក្នុងទីនេះគឺបានដល់ខ្យល់អសសៈដែលក្រោតក្រៀតវារងាប់ទៅគណៈដែលរងាប់ទៅនៃខ្យល់ក្រោតក្រៀតនៅពេលគណៈដែលខ្យល់វាបែកធ្លាយដល់គណៈហ្នឹងពេលខ្លះកាយសង្ខាររងាប់ទៅពេលខ្លះបាត់កាយបាត់ខ្លួនអស់រលីងកាយនៅធម្មតាទេប៉ុន្តែខ្យល់នោះវារលត់បាត់ទៅអារម្មណ៍ដែលយើងកំពុងតែរលឹកចំពោះខ្យល់ដង្ហើមចេញនឹងចូលហ្នឹងវាអត់មានឃើញអីវាបែកធ្លាយអស់ទៅសូន្យទៅអញ្ចឹងហើយมันបានតោងយកនៅអត្តភាពនេះអត្តសញ្ញានោះទេគឺវាមានតែការគេថាអត្តយ៉ាងវយ៉ាងអស់ទៅសូន្យទៅរបស់ខ្យល់ដូច្នេះហើយទើបបាត់នៅកាយកាយពិតប្រាកដអង្គុយធម្មតាទេប៉ុន្តែកាយដែលបាត់នោះគឺកាយខ្យល់អញ្ចឹងបាននៅក្នុងពាក្យថាកាយមួយម៉ាត់ព្រះសម្មាសម្ពុទ្ធលោកសំដែងអំពីកាយគឺខ្យល់ដង្ហើមចេញចូលកាយគឺបានដល់កាយកតាសតិនេះកាយបានដល់បតវ័យកាយអបោកាយទេជោកាយនិងបូកនឹងវាយោកាយនឹងធៀបដីទឹកភ្លើងខ្យល់ក៏ជាកាយដង្ហើមចេញចូលក៏ជាកាយណាអាការៈទាំង32សក់រោមកញ្ចក់ធ្មេញស្បែកសាច់សរសៃរហូតដល់ទឹកម៉ូតអានឹងក៏ជាកាយអញ្ចឹងកាយដែលយើងកំពុងតែចម្រើនខ្យល់ដង្ហើមចេញចូលនឹងក៏ជាកាយអញ្ចឹងដែលវារលត់បាយធ្លាយទៅគឺវាបាយធ្លាយនៅកាយអញ្ចឹងហើយបាននិមិត្តនៅក្នុងការតោងយកដង្ហើមចេញចូលពេលវាបាយធ្លាយរលត់ទៅខ្យល់នឹងវាស្ងប់ស្ាយអស់ទៅអាខ្យល់ក្រោតក្រៀតនេះខ្យល់សัพពកាយយបដិសង្វេទីវាបាយធ្លាយទៅចូលមកវិញគឺខ្យល់បះសំប្រយ៉ាងកាយសង្ខារังបានន័យថាខ្យល់ស្ងប់ខ្យល់ល្អិតខ្យល់ក្រោតក្រៀតវារលត់បាត់ទៅដូច្នេះហើយនិមិត្តនៃការតោងយកខ្យល់ក្រោតក្រៀតលែងមានអារម្មណ៍ក៏កំពុងតែតោងយកនៅខ្យល់ល្អិតខ្យល់ស្ងប់អញ្ចឹងហើយបានវាបាត់ណែបាត់នៅការសម្គាល់នៅកាយខាងក្រៅនេះវាចូលទៅកាយខាងក្នុងអាហ្នឹងហើយកាយក្នុងកាយពិនិត្យមើលកាយខាងក្នុងណែគឺខ្យល់ល្អិតខ្យល់តិចមាត់ហ្នឹងអាកាយខាងក្រៅនេះគឺលះបង់ចោលអញ្ចឹងហើយបានអង្គុយទៅបាត់ខ្លួនតិចភ័យទៅបាត់ខ្លួនតិចងាប់បាត់ទេខ្ញុំអត់ទេមិនទេគឺកាយនៅតែធម្មតាអត់បាត់ទៅណាទេប៉ុន្តែគឺកាយខាងក្នុងនេះគឺខ្យល់អសសៈបសសៈវាបាយធ្លាយស្ងប់រងត់រលត់ទៅបន្ទាប់ពីហ្នឹងវាកើតមកដោយបាសិកាបានលើកឡើងចឹងវាកើតនៅបៃតេធរពេលខ្លះអង្គុយណែតពេលខ្លះតិចពេលខ្លះស្រាយនឹងហើយគឺជាបៃតេដែលកើតឡើងអំពីការតម្កល់ចិត្តនៅក្នុងក្រមខ្យល់ទី4ពេលខ្លះវាកើតមួយគណៈដូចភ្នែកបន្ទោលពេលខ្លះកើតដូចជាចំហាយនៃទឹករលកដែលបោកច្រាំងពេលខ្លះវាកើតឡើងប្រៀបដូចជាអីភ្នែកបន្ទោលមកព្រាកអញ្ចឹងទៅកើតមួយគណៈមកបន្តិចអញ្ចឹងទៅពេលខ្លះវាកើតមួយសបកអញ្ចឹងទៅតិចសាយភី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 មិនស្ទុះបាត់ទៅវិញពេលខ្លះចម្រើនយូរយូរតិចទៅគេថាប
ភរណាបៃតិវិស័យសពពេញទាំងកាយពេលខ្លះត្រជាក់តាំងពីចុងសក់ដល់បាតជើងគឺត្រជាក់កើតនៅបៃតិធរហើយភរណាបៃតិជាទូទៅយកគីវិចរមិនសូវចម្រើនដល់ទេដោយសារអីព្រោះចម្រើនកើតក្រំខ្យល់ឆាប់ដាក់ចុះបើចង់ឲ្យកើតនៅភរណាបៃតិបើតាមបទពិសោធន៍របស់ខ្ញុំកណាអាត្មាស្លាប់ជួប2ម៉ោងទៅ2ម៉ោងកន្លះណាភរណាបៃតិ2ម៉ោងទៅ2ម៉ោងកន្លះពេលខ្លះអាចទៅជា3ម៉ោងទៀតទើបអាចកើតនៅភរណាបៃតិដែលកើតឡើងក្នុងខណៈនៃខ្យល់បស្សំបយ៉ាងកាយសង្ខារំដែលឲ្យឈ្មោះថាខ្យល់សុគមៈចម្រើនយូរយូរវាទៅជាអតិសុគមៈខ្យល់ល្អិតស្ទើរមិនដឹងនៅតែដង្ហើមទឹកទឹកតិចតិចរហូតដល់រលត់ទៅស្ទើរមិនមានថាមិនមានខ្យល់ក៏ដូចជាអត់ថាអត់ដូចជាមានណាពេលខ្លះអញ្ចឹងហៅកំណត់ថាអត់ដូចជាមែនទេខ្យល់ដូចមាននៅតិចតិចថាអត់ខ្យល់ក៏ដូចមិនមែនថាមានខ្យល់ក៏ដូចជាមិនមាននេះអារម្មណ៍ពេលហ្នឹងនិយាយឲ្យខ្លីថាខ្យល់មានប៉ុន្តែខ្យល់សុគមៈហ្នឹងពេលខ្លះដឹងមានមិនមានទៅដល់ចូលលំដាប់នៃអតិសុគមៈនេះពាក្យអតិសុគមៈវាល្អិតយ៉ាងក្រៃលែងរហូតដល់យើងស្ទើរតែមិនដឹងថាខ្លួនឯងកំពុងតែនៅខ្យល់អញ្ចឹងហើយបានយកគីវិចរភាកច្រើនពេលហ្នឹងសតិมันបានតម្កល់មមល្អខ្ញុំបាត់ខ្យល់អលីងបាត់ទៅណាខ្យល់ចាំយូរអស់អលីងអត់មានខ្យល់អីសោះខ្ញុំតាមពិតមិនមែនអត់ខ្យល់អីសោះទេគឺមកពីសតិរបស់យើងมันបានតម្កល់ដៃមមក្នុងគណៈពេលដែរខ្យល់វារងាប់ទៅហើយសតិយើងចាប់ងាករេมันបានតោងយកនៅចង្វាក់របស់ខ្យល់ហ្នឹងឲ្យជាប់ដូច្នេះហើយចិត្តវាចាប់គ្លាវប្រឡាស់មកបាត់ខ្យល់តាមពុតខ្យល់នៅមានប៉ុន្តែខ្យល់ល្អិតល្អិតយ៉ាងក្រៃលែងនឹងបាសិកាបន្តទៅរឿងការពិនិត្យមើលខ្យល់នឹងបន្ថែមទៅទៀតទៅហើយបេតិនៃការកើតឡើងនឹងគឺត្រឹមត្រូវហើយគឺការកើតរបស់លោកយាយហើយឥឡូវបកស្រាយរបស់សំណួរលោកយាយប៉ុណ្ណឹងចុះព្រោះម៉ោងពេលដូចជាមិនអំណោយផលសម្រាប់ការដោះស្រាយច្រើនប៉ុន្មានទេហើយទុកឱកាសខ្លះទទួលពុតបោះសັດយើងមករូបពីសិនចុះហើយចាំដោះស្រាយសំណួរបន្ថែមទៀតស្របតែម្ដងកាលណាពុតបោះសັດស្រីប្រុសទាំងអស់អាចរតនីនិមន្តចូលរួមជាបន្តក្នុងកម្មវិធីបានប្រព័ន្ធទូរស័ព្ទ3ខ្សែ092 172 106ហើយខ្សែទី2 070 666 106ខ្សែទី3 097 35 15 106អើអនុញ្ញាតភ្ជាប់ខ្សែទី1កូនច្បងកម្មវិធីសូមចម្រើនពរខ្ញុំព្រះករណាសូមក្រាបថ្វាយបង្គំព្រះអង្គម្ចាស់គ្រូអង្គពីចងាយដោយគោរពអញ្ជើញបាទសិក្ខាដល់មិនជ័យខ្ញុំចង់មានព្រះអង្គឲ្យសូមព្រះអង្គថាយើងជាពជាជនពជាពុទ្ធជនអ្នកប្រតិបត្តិធម៌អាចឆ្លងទៅកាន់អរិយជនបានឬទេបើឆ្លងបានទៅវឹសចិត្តយ៉ាងណាបានដឹងថាឆ្លងព្រះអង្គចាស់ខ្ញុំព្រះករណាសូមក្រាបថ្វាយបង្គំលាព្រះអង្គចាស់បាទចម្រើនព្រះលាបាសិកាខាងដល់មានជ័យកាលណាពុទ្ធបោះសាស្ត្រស្រីប្រុសអាចនិមន្តជើងជួមបន្តបាននៅក្នុងការទទួលវាជាបានមករូបទៀតទេមកទៅណាភ្ជាប់មករូបទៀតតែម្ដងដែរកំពុងរងចាំសូមចម្រើនតើឡូអោះចេញទូរស័ព្ទពីខាងណាដែរបងអូខាងស្រែពោះរ៉ាល់ជើងបងកុំឲ្យខាតពេលវេលាច្រើនអើកណាសួរពីរឿងដែលសល់10កណាចង់ថា
10ហ្នឹងឥឡូវអញ្ចេះអាត្មាស្ដាប់បានឥឡូវអាត្មាឆ្លើយឲ្យហើយតែម្ងអស់ពីវិមាត់ទេរឿងសិល10នេះហូបបាយវត្តវាគ្មានបាបអីទេកុំទៅលួចលោកឆាន់ហើយសុំមកលោកឲ្យយកមកហូបមកគ្មានបាបគ្មានរੂអីទេចប់ប៉ុណ្ណេះចុះអាយ៉ាអង្គណាចង់ទួយទៀតដែលគេថាដែលយាយកាន់លុយសិល10ហ្នឹងដាច់ហើយដាច់សិលហើយអត់បានអានសងទេកាន់សិល8កាន់សិល5វិញទៅអញ្ចឹងគណៈថាបើកាន់សិល5ដែរគណៈនោះទៀតក៏ស្រួលដែរតែតែហើយមិនកាន់សិល10ទេអត់បានដែលអើកាន់លុយអញ្ចេះជំរាបជូនអញ្ចេះរឿងកាន់លុយដែលអាត្មានិយាយពីរឿងប្រសងពីខាងដើមមិញរឿងលុយហ្នឹងយើងកាន់លុយកាន់កាក់កាន់មួយកាន់ដោយលោភៈអើយសម្បត្តិវិសុទ្ធទៅកុំឲ្យឆ្លងជាមួយអាត្មាស្ដាប់អត់បានទេណាចាំងខាតពេលខាតលីឥឡូវប៉ុណ្ណឹងសិនចុះចាំអាត្មាដោះស្រាយមិនសរុបតែម្ដងស្ដាប់វិសុទ្ធផងស្ដាប់ទូរស័ព្ទផងអាត្មាអ្នកនិយាយនេះឆ្លងមកវិញហើយអ្នកស្ដាប់មកស្ដាប់បានណាណារឿងកាន់លុយអ្នករសាសល់10ជាទរូបបរិច្ចតបដកហណាហាមការកាន់មាសនិងប្រាក់ដោយខ្លួនឯងប្រើអ្នកដតីឲ្យទទួលកាន់យកហើយត្រេកអរចំពោះមាសនិងប្រាក់នោះអញ្ចឹងសរុបមកវិញថាបើយើងមិនកាន់ខ្លួនយើងទេយើងឲ្យអ្នកដតីកាន់ប៉ុន្តែចិត្តយើងវានៅលោភៈនៅតែត្រេកអរនៅតែជាប់ជំពាក់ចំពោះមាសនិងប្រាក់ហ្នឹងក៏នៅតែដាច់ដូចគ្នាដែរបើសិនជាយើងមិនកាន់ក៏ដោយឲ្យគេកាន់ក៏ដោយណាកាន់ខ្លួនឯងក៏ដោយប្រើគេក៏ដោយឲ្យតែនៅតែចិត្តត្រេកអរចំពោះរូបិយប័ណ្ណហ្នឹងគឺនៅតែមានទោសប៉ុន្តែបើចិត្តមានសេចក្តីសន្តោសកាន់ប្រើប្រាស់ត្រឹមតែចាត់ចែងបច្ច័យទាំងឡាយ4ប្រើប្រាស់សម្ពុតអាវសាវស្បៃប្រើប្រាស់ចៃវរៈបច្ច័យចង្ហាន់បណ្ឌិបាតសេនាសនៈនិងត្រេកអរចំពោះកលានភេទជ្ជៈអាហ្នឹងជាការត្រេកអរដើម្បីប្រាសចាស់ទោសព្រោះប្រពុតព្រះអង្គបញ្ញត្តិសិក្ខាបទរូបិយប័ណ្ណដែលបវរណាឬក៏សម្រាប់អ្នកមានសិលក៏ដើម្បីបំបែមកសម្រាប់បច្ច័យទាំងឡាយ4អញ្ចឹងបានព្រះអង្គលឲ្យយើងត្រេកអរត្រឹមបច្ច័យ4អញ្ចឹងបានរាល់អ្នកកាន់សិលរាល់ប្រសងគេមិនដែរប្រើពាក្យលុយនឹងគេប្រើពាក្យថាបច្ច័យមិនមែនបច្ច័យនឹងប្រែថាលុយឯងកុំច្រឡំអ្នកខ្លះហ្នឹងឲ្យតែនិយាយពីបច្ច័យគឺចង់និយាយពីលុយមែនទេពាក្យថាបច្ច័យបានន័យថាគ្រឿងអាស្រ័យលុយគឺរូបិយប័ណ្ណដែលគេផលិតឡើងសម្រាប់ចាយណាខុសគ្នាអញ្ចឹងពាក្យបច្ច័យផ្សេងលុយផ្សេងប្រាក់ផ្សេងមាសផ្សេងខុសគ្នានេះកុំច្រឡំមកថងហ្នឹងអញ្ចឹងរាល់អ្វីដែលគេសន្មតចាយកើតក្ដាស់ប្រាក់ក្ដីមាសក្ដីជាប្រាក់ជាដបងពេជ្រផ្សេងផ្សេងក្ដីឲ្យតែជាការកំណត់ប្រើប្រាស់ជារបស់មានតម្លៃដែរចាយវាគឺសត្វតែចូលនៅក្នុងជាតរូបប៉ុន្តែដែលប្រើចំពោះអ្នកមានសិលអ្នកបព្វជិតដែលប្រើជាបច្ច័យគឺឲ្យត្រេកអររាល់ការប្រើប្រាស់បច្ច័យទាំងអស់ហ្នឹងគឺដើម្បីធ្វើនៅការសន្តោសចំពោះប្រើប្រាស់ត្រឹមបច្ច័យទាំងឡាយ4ត្រឹមប៉ុណ្ណឹងនេះសម្រាប់បាសិកាក៏បីយល់ប៉ុណ្ណឹងម្យ៉ាងទៀតបើសិនជាយើងមានវិយាវចៈឲ្យគេទុកដាក់ក៏កាត់កង្វល់របស់យើងសល់យើងក៏បរិសុទ្ធបើគ្មានទេត្រូវការប្រើប្រាស់អីយើងទិញទៅហើយទៅយកទៅទុកដាក់កន្លែងសំគួរទៅណាឈប់កាន់ឈប់ខ្វល់មានហັບមានទូទុកដាក់ចាក់សោចោលទៅហើយ
ជំរះសាលសមាទានសាលឡើងវិញទៅគឺបានហើយណាអញ្ចឹងហើយបានអ្នកកាន់សាលពេលខ្លះគេសាល10រៀងរាល់ថ្ងៃ7រោចឬក៏7កើតគេដាក់សាល10គេទៅផ្សារទិញអីវ៉ាន់ទុកមួយអាទិត្យប្រើប្រាស់លុយកាក់ទុកដាក់ស្រួលបួលអទិញអីវ៉ាន់ទុកដាក់រួចរាល់ហើយថ្ងៃសាលសំសាល់ងាយថ្ងៃនោះសំសាល់ឡើងវិញហើយរសារសាលឲ្យបរិសុទ្ធទៅវិញនេះដើម្បីបញ្ជានៅតោដែលកើតឡើងពីរឿងការកាន់ទុកដាក់នៅលុយកាក់ទាំងអស់ហ្នឹងនឹងរឿងបញ្ហាហ្នឹងហើយប្រយោជន៍ដែលប្រពុតលោកឃើញថាមិនឲ្យកាន់មាននឹងប្រាក់ទុកដាក់លុយកាក់ហ្នឹងព្រោះវាជាកង្វល់វាខ្វល់ទី1ខ្វល់នៃការរក្សាខ្វល់ការពារចោលលួចចោលប្លន់ខ្វល់អីទៀតកាលណាវាខ្វល់មានមាសមានប្រាក់ទៅវាកើតនៅលោភៈវាជាប់ចម្ពាក់ច្រើនចឹងហើយបានប្រពុតហាមមិនឲ្យកាន់ហ្នឹងដើម្បីផ្ដាច់បង់នៅកង្វល់នឹងប្រយោជន៍ចំពោះការផ្ដាច់បង់នៅសេចក្តីលោភអាហ្នឹងជាប្រយោជន៍ដែលព្រះអង្គលោកហាមហ្នឹងនឹងមានប៉ុណ្ណឹងហើយឥឡូវសេះសាលសំណួរបងស្រីខាងចំចៅពីល្ងាចមិញខ្លះរតនាបកណាបងលីលីដើម្បីបានជាប្រយោជន៍នៅក្នុងការចូលរួមដោយម៉ោងយើងនៅសល់តែប្រមាណនាទីទៀតទេកណាសូមរតនានិមន្តជាបឋមខ្ញុំកណាសូមនមស្ការចំពោះប្រជុំ3នៃបតីរដ្ឋដោយសេចក្តីគោរពសូមក្រាបថ្វាយបង្គំចំពោះសម្តេចអគ្គមហាសង្ឃរាជាធិបតីទាំង2គណៈព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមមុនលើនឹងសូមក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូធម្មចារ្យអ្នកសម្របសម្រួលព្រះថេរានុថេរៈគ្រប់ព្រះអង្គផងដែរនឹងសូមចម្រើនពរដល់ប្រជាពុទ្ធបរិស័ទញាតិញោមស្រីប្រុសទាំងអស់ដែលកំពុងតែតាមដានស្ដាប់នៅកម្មវិធីអប់រំចិត្តបែបវិបស្សនានៅតាមបណ្ដាផ្ទះទាំងអស់ផងដែរដោយនៅក្នុងពេលវេលាឱកាសនេះខ្ញុំគណៈអាត្មាភាពបានឱកាសដើម្បីនឹងចូលរួមនៅក្នុងបញ្ហាសំណួរក៏ដូចជាធម្មកថាខ្លះៗព្រោះរដូវភ្ជុំបិណ្ឌរដូវកាន់បិណ្ឌរបស់យើងដែលជាអ្នកគោរពកាន់ព្រះពុទ្ធសាសនាប្រពៃណីហ្នឹងគឺវាគៀកកាត់នឹងចិត្តបដោះដែរដូច្នេះហើយសូមចូលរួមនៅក្នុងបញ្ហានេះខ្លះៗហើយសំណួររបស់បងស្រីចោមចៅហ្នឹងក៏ដូចជាខ្ញុំកណានឹងដោះស្រាយបានខ្លះហើយហើយព្រះអង្គគ្រូហ្នឹងក៏បានចូលរួមបន្ថែមខ្លះដូចជាអត់មាននៅសល់សំណួរអីទេហើយដូចជាសំណួររបស់ឧបាសិកាអោរាឧបាសិកាខិនហ្នឹងក៏សួរជាប់តាក់ទិននៅក្នុងបញ្ហាហ្នឹងព្រះអង្គគ្រូបានដោះស្រាយហើយរឿងកាន់លុយហ្នឹងដូចជាសំណួរអតីតមុនកន្លងពីអតីតមុនហ្នឹងដូចជាគាត់លើកឡើងពីបញ្ហាគាត់ជាវយវជាកាន់កັບបច្ច័យរបស់ប្រសង់ទេឬក៏កាន់កັບបច្ច័យកសាងទេនឹងដោយព្រះអង្គគ្រូបានឆ្លើយហើយវាមិនមែនជាបច្ច័យរបស់យើងហ្នឹងគឺកាន់បានវាមិនប៉ះពាល់អីទេវាមិនដាច់សិលហើយក៏វាមិនបាក់វាមិនមានទោសអីដែរហ្នឹងជាទុកជាបច្ច័យហ្នឹងមានប្រមាណក៏ដោយក៏ប៉ុន្តែយើងនៅតែបច្ច័យអស់ហ្នឹងជាបច្ច័យរបស់ប្រសង់ដដែលមិនមែនជាបច្ច័យរបស់យើងទុកជាតម្លៃនឹងរាប់ម៉ឺនរាប់ពាន់ក៏ដោយក៏ប៉ុន្តែបច្ច័យអស់ហ្នឹងធ្វើយ៉ាងណាក៏មិនខ្លាយជាមករបស់យើងដែរបាទថាឲ្យវាមានទោសតើតើកាន់បច្ច័យប្រសង់ក៏បច្ច័យកោសាំងហើយយើងលួចយើងកេងកាប់អីចឹងទៅអាហ្នឹងវាប្រពត្តជាទោសទៅជាទោសទៅវិញអាហ្នឹងវាចូលអត្តនីតិានហើយបើយើងកាន់ចឹងថាកាន់បច្ច័យកោសាំងកាន់បច្ច័យ4របស់
ប្រសងទេគឺមានប្រពត្តទៅជាទោសទៅជាការដាច់សិលអីទេហ្នឹងសូមជម្រាបដល់បាសិកាខិនមានប្រមាណប៉ុណ្ណឹងចុះហើយខ្ញុំកណាសូមចូលរួមបន្តិចនិងសូមដោយព្រះអង្គគ្រូបានលើកឡើងពីរឿងអណត់អីជាដើមហ្នឹងគឺខ្ញុំកណាមានសេចក្តីសង្វេគតក់ស្លុតមែនតែនរឿងអណត់មានការវបដិសារីស្ដាយក្រោយដោយមិនបានអរតនីព្រះសម្មាសម្ពុទ្ធឲ្យគង់នៅរហូតមកដល់សម័យសពថ្ងៃហ្នឹងនឹងហើយខ្ញុំកណាសូមចូលរួមរឿងការក្រើរំលឹកដល់កូនចៅប្រុសស្រីទាំងអស់នៅក្នុងលោកហ្នឹងនឹងឲ្យកុំឲ្យមានវបដិសារីស្ដាយក្រោយនឹងរឿងច្រើននឹងសម័យឥឡូវហ្នឹងគឺច្រើនមែនតែនដោយបំភ្លេចគុណមាតាបិតាដោយមានការធ្វើប្រហែសនៅពេលដែលគាត់រស់នៅនៅពេលដែលគាត់នៅធ្វើអ្វីកើតហ្នឹងយើងជាកូនចៅនឹងមិនប្រព្រឹត្តគោរពតួនាទីជាកូនចៅឲ្យបានល្អទៅតាមធម៌ទេគិតតែមានការប្រមាថមានការបំភ្លេចគុណរបស់គាត់នៅពេលណាដែលគាត់ចែកឋានទៅបាត់ពីលោកនឹងទៅបានបបួរគ្នានឹងធ្វើបន់មានការស្ដាយស្នោះនឹកឃើញអញ្ចឹងនឹងកុំឲ្យមានវបដិសារីស្ដាយក្រោយអីយើងជាកូនចៅនឹងត្រូវមានការកាត់គូពីគុណយកតែមែនតែនមែនក្រំតែឃើញដោយភ្នែកទេយើងត្រូវដាក់ចិត្តប្រព្រឹត្តកាត់ទៅលើផ្លូវចិត្តរបស់មេដាបិតាផងតម្រាំតែយើងទាំងអស់គ្នានឹងបានមកប៉ុណ្ណឹងទាំងអស់គ្នានឹងតើមេដាបិតាយើងនឹងបានចំណាយអ្វីខ្លះបានធ្វើអ្វីខ្លះមកដល់យើងជាកូនចៅទាំងអស់គ្នានឹងកាត់បកទៅក្រៅវិញនឹងបានរកគុណមេដាបិតាឃើញនឹងខ្ញុំកណាផ្ទាល់នឹងតាមម្ដងឲ្យក្រុមគ្រួសារនឹងគឺដូចជាថាលើកឡើងពីក្រុមគ្រួសារអន្តិចាស់នឹងមានបងនឹងមានការមិនបានគោរពមេដាបិតាដោយល្អមានការប្រមាថអីផ្សេងអញ្ចឹងនឹងនៅពេលដែលមេដាបិតារស់នៅនឹងគាត់មានការប្រមាថអញ្ចឹងមានការមិនដឹងមិនគោរពមេដាបិតាដោយគុណធម៌ទេចាំមើលតែគាត់ចែកឋានលាលោកនេះទៅកាន់លោកខាងមុខទៅគាត់ប្រកាសជាស្ដាយក្រោយហើយអាពូចអស់ហ្នឹងអាអំពើទាំងវើអស់ហ្នឹងប្រកាសជាធ្លាក់មកលើកូនចៅប្រុសស្រីណាដែរបានធ្វើនៅអំពើមិនគួរគប្បីហ្នឹងមកលើខ្លួនឯងវិញជាក់ជាមិនខានទេអាហ្នឹងគឺទៅតាមអ្វីដែលជាច្បាប់កម្មផលរបស់ពុទ្ធសាសនានៃយើងឃើញជាក់ស្ដែងតែម្ដងមិនបាច់ចាំពេលដែលគាត់ស្លាប់ទៅទេគឺជាពូចគឺជាហេតុដែរយើងធ្វើនៅអំពើទាំងធ្វើបែបណាទៅលើពុកម្ដាយទៅលើញាតហ្នឹងវារមែងផលនឹងធ្លាក់មកលើខ្លួនយើងពេលបច្ចុប្បន្ននឹងកូនយើងនឹងប្រកាសជាមើលតម្រាប់តាមនឹងមានរឿងរ៉ាវច្រើនបែបច្រើនយ៉ាងប្រការណាបើឲ្យនិយាយនោះរឿងរ៉ាវនឹងមិនអស់ទេរឿងរ៉ាវក្នុងសង្គមយើងនឹងកូនសម័យសពថ្ងៃហ្នឹងនឹងសំក្រានរំលឹកថាគួរភ្ញាក់ខ្លួនគួរកាត់ព្រោះចិត្តដល់រដូវកាន់បានភ្ជុំបានរបស់យើងហើយគួរគាត់បីលៃលោកជូនតៃវត្តថោតៃទៀនផ្សេងសម្រាប់គាត់បំពេញបានកុសលនឹងប្រើប្រាស់ផងណាកូនចៅប្រុសស្រីទាំងអស់នៅក្នុងលោកហ្នឹងនឹងខ្ញុំកណាសូមចូលរួមមានប្រមាណប៉ុណ្ណេះចុះហើយសូមបង្កកម្មវិធីនេះទៅព្រះអង្គគ្រូវិញកណាសូមអរគុណនិងសូមអរគុណក
ុណណាមកពេលយើងក៏ឃើញថាដល់ពេលវេលាដែរហើយបញ្ហាសំណួរបងចោមចៅជំរាបជូនរឿងប្រែតខែរដូវខ្ញុំបន្តកលែងប្រែតមកក៏អត់ទេគ្មានទេប្រែតគ្មានអ្នកណាលែងនោះទេវាអត់ទេអ្នកណារងទុកទោសបែបណាគឺទទួលបែបហ្នឹងប៉ុន្តែអ្វីដែលនិយាយតែការលែងហ្នឹងគឺជាការបញ្ញាសតិកូនចៅកុំឲ្យប្រមាថភ្លេចបន់ភ្លេចកុសលភ្លេចធ្វើបន់ឧទ្ទិសដល់ជីដូនជីតាបើនិយាយអំពីធម្មជាតិរបស់ប្រែតតកាលណាកើតកំណើតជាប្រែតហើយគឺនៅរងទុកបើថា10000ឆ្នាំឬក៏80000ឆ្នាំគឺនៅរងទុកទោស80000ឆ្នាំប៉ុន្តែបើយើងធ្វើបន់ធ្វើកុសលឧទ្ទិសឲ្យញយញយទៅអាចជួយរំដោះទុកទោសកម្មពៀវិរិយដល់ពពួកប្រែតទាំងអស់នឹងបាននឹងសំណួរនឹងដោះស្រាយប៉ុណ្ណេះចុះដោយមកពេលដល់ទីបញ្ចប់ផងសម្រាប់អានឈ្មោះបន្តិចហើយក៏សូមលំអរកាយក្រាត់ថ្វាយបង្គំលាចម្រើនពូលាជួបគ្នាថ្ងៃសៅរ៍សប្តាហ៍ក្រោយតាមពេលវេលានឹងមកដែរសូមអរគុណសូមអរគុណនាមពុទ្ធបរិស័ទឲ្យបានចូលបច្ច័យក្នុងការផ្សព្វផ្សាយព្រះធម៌មានរីនាមដូចខាងក្រោមសីលវតីចង់លុនអេង10000រៀឧបាសិកាប្រាក់សេងងីម5000រៀទាយុវែងសៀងហានិងភរិយាស៊ូប៉ៅ5000រៀលោកច័ន្ទហៀងនិងឧបាសិកាជាតាំងហួរព្រមទាំងបុត្រ5000រៀលោកថាម៉ៅលោកបន្លែផ្សារលើព្រមទាំងបុត្រ50000រៀលោកតួនវ៉ាតព្រមទាំងកូនចៅ10000រៀឧបាសិកាសោមកំសួរនិងចៅរតនាមាសរតនមាស10000រៀកញ្ញាហែមស្រីហែម5000រៀឧបាសិកាម៉ៃអែមព្រមទាំងក្មួយចៅ5000រៀឧបាសិកាម៉ៅឡាំងសាត5000រៀកុមារារាយុទ្ធ5000រៀកុមារាសោតវិរៈ5000រៀកុមារាសោតសក្តា5000រៀកុមារីយឹមកុសនី5000រៀឧបាសិកាទៀវហេព្រមទាំងកូនចៅ5000រៀឧបាសិកាហែមសារិននៅខេត្តប្រសិញ្ញុនៅខាងកើតវិមានឯករាជ្យខាងមុខសាលាវិជ្ជាជីវៈផ្សាយពធ40000រៀបវារណាបច្ច័យ4ព្រះអង្គគ្រូ20000រៀខ្ញុំកណាអាត្មាភិប20000រៀសូមអរប្រគុណនិងសូមអរគុណ